បាទថ្ងៃនេះគឺមរេគាត់រៀងផ្លែកបន្តិចដល់លេងគឺលេងដកតុបឆ្លងក្បាលបាទជីករៀកតាមមិនតាន់ទេបាទសម្រាប់សមាជិកខាងកលាកររាជនីភ្នំពេញគឺមានបាទស្មាត់រាជបាទហេងហើយនឹងបាទខាងបាទកំពង់សោមគឺមានជីកហើយនឹងហើមបាទខាងនេះរាជដកតុបហេងឆ្លងក្បាលជីកអាយ៉ាបាទបាទបន្ទុកទុកម៉ានទេបងទុកម៉ានណា60 60បាទខាងណា6ខាងណា0ខាងពេញខាងពេញខាងពេញ10 10ទេបងមិន0ទេ10បាទរាប់បន្ទុក10បាទមេធំនៅកំពង់សោមគាត់ហ្នឹងលេងចឹងលេងមកបាត់ហើយបាទមិនធំមិនខ្ចបងប៉ុណ្ណៃម៉ៃធប់ម៉ៃធប់មកមកពោះប៉ុណ្ណៃបាទឥឡូវសេវាតាត់ចេញពីជីករីកបាទអូសន្ទុបាទឱកាសបន្ទុកពីជីកអនឡុងវែងដាក់មករីកអូហៅអូបាទបន្ទុក7ទល់នឹង10បាទរាជធានីភ្នំពេញបន្ទុក10ខាងបាទកំពង់សោមបន្ទុក7បងប្អូនប្រិយមិត្តដែលទស្សនាវីដេអូនេះហើយសង្ឃឹមថាជួយ share ចែកមើលផងបាទរាជអរណាអូនជីកអន្លង់វែងដាក់មកយកបានរាជជីកអន្លង់វែងយយបាទនេះគឺប្រើក្បាច់បកដងដាក់មកអត់ឆ្លងទេអរឯកណាអរឯមនុស្សនេះបាទរាជបន្ទុក10ជីកអន្លង់វែងបន្ទុក7 10ទៅនឹង7ហើយហេងកំពុងតែបាទហេងកំពុងតែបញ្យលប្រាប់រាជអំពីបបច្ច័យកទេសបាល់ដល់ទុកឆ្លងបាទបាទនេះបងប្អូនប្រិមិត្តបាទបើសិនជាបងប្អូនយើងបានទស្សនាវីដេអូនេះហើយសង្ឃឹមថាជួយ share ចែកមើលផងបាទ share ចែកមើលទៅកាន់បងប្អូនប្រិមិត្តបាទ10ទល់នឹង7ហើមយកបានជីកចេញក្រៅបាត់បាទ11ទល់នឹង7បាទភ្នំពេញ11កំពង់សោមបន្ទុក7 11 7ជីដាក់មកក្រោយយកបានហើយរីជួយសង្គ្រោះជីដាក់ក្រោយយកបានរីយកបានជីដាក់មកយកបានហើយយ៉ាផ្នែកល្អបបែនល្អមែនតើហើយអូអរិមាហេនេះរត់មលីងម្នាក់ឯងហេងងបាត់ហេងបាទហេងគាត់បាទរត់កាងរាជបាទហេងក៏ចាប់ផ្ដើមបញ្យលប្រាប់រាជអំពីបច្ចេកទេសលេងហេអាទុកលេងទឹកក្រោយអីទេឆ្លងក្បាលអានោះលេងមួយថ្ងៃហ្នឹងមកអស់ហ្មងអីអានេះបាទហើយសូមបញ្ជាក់ទីតាំងគឺការប្រកួតនៅកំពង់សោមគឺទីតាំងនៅម្ដុំឯករាជ្យតារាងមន្តឯករាជ្យបាទតារាងប៉ុង2ដី2ហើយលេងលេងនៅតារាងដីទេដល់សារតាបាទតារាងដីស្រួលប្លង់យកអាយ៉ាណូបាក់ខ្ទង់រីបាទយកវិញហ្អែងហោយកវិញហោអុយដាក់ហោយកវិញហោយ៉ាហោយកវិញយ៉ានេះអានោះវល់ក្បាលកូនចៅមិនជាចាប់ចាប់ហ្នឹងអត់ទេឯងតែឡើយយកចូលតាមរៀបខាងហីអោមិនយកមកនេះខាងហេងខាងជីអត់ទេចូលពីចូលមួយអូដល់6ហើយបាទនៅខាងរាជនេះកំពេញបន្ទុក11ទៅ17
បាទគឺបងប្អូនយើងបាទដោយសារតែការប្រកួតនេះកំណត់ទៅព្រមព្រៀងអញ្ចឹងគឺមិនសូវមានអ្នកទស្សនាមកច្រើនទេនេះដាក់មកដាច់អស់លីងបាទល្អមែនតើហើយរាជគាត់និយាយថាគាត់អត់ធ្លាប់ទេរឿងដកទុកហើយគេនឹងបាទអត់ធ្លាប់ដកទុកឲ្យគេទេបងប្អូនប្រិយមិត្តរាជអញដកចូលអនុដែររាជខ្ញុំទៅឆើយម្លេះទៀតអញដកស្អាតស្អាតទៅរកឲ្យចាងទៀតជីរាជដកទុកយ៉ាអាយ៉ាយ៉ាយ៉ាចាំខ្សែអូចាំខ្សែឡោះខាងអស់អាចទឹកទឹកបាទគឺថាបន្ទុក7ទល់នឹង11 7 11ទាត់ស្វាចេញពីកំពង់សោមរៀបដកទុកហើយឯងល្អល្អឯងបានរៀបទុក8ទល់នឹង11បងតារៀបបាទ8ទល់នឹង11បងមុនអើយមកចូលបាទជីកនឹងឡងវែងបន្ទុក8រៀបបន្ទុក11បាទស្វាមកបជីករៀបដកទុកហើយហេងជាប់ឆ្កឹងបាទដូចគេចាក់សោអញ្ចឹងបងប្អូនប្រិមត្តតាមមករៀបទៅប្រចាញ់ខាងកំពង់សោអំបាញ់ឥឡូវមកលេងដកទុកឆ្លងខ្វាទៀតឥឡូវតតស្វាចេញពីហេងជីកតលមកយកបានហេងរៀបដកទុកបាទឆ្កេះអស់លេងបាទ12-8តាតៃបងតាចអត់ទេទីទីតៃបាទ12ទៅនឹង8បន្ទុកបងប្អូនព្រមិត្តនោះមកទៀតតៃតែអារ៉ាតយតែឥឡូវតតស្វាចឹងទៅហើយមកនោះមិនទៀតតៃនោះបាទ8-12 ដាក់មកក្រៅចេញបាទហើយបាទហើយអត់មកក្រៅវាឡងយកទីអាយូយបាហេងសាដៃហុយល្អមែនតើបងប្អូនប្រិមិត្តបាហេងសាដៃហុយល្អមែនតើបាទបងប្អូនយើងបាទទស្សនិកជនបាទមកច្រើនឡើងច្រើនឡើងហើយជីកបុកដាច់ឆ្កឹះបាទចំយ៉ាងដាច់ឆ្កឹះរែកបាទបាទបាល់ចេញក្រៅចេញទៅចូលបងបាទចេញអញ្ចឹងបន្ទុក10ម៉ែនទេ10ដូចជា13បាទដូចជាបន្ទុក13ទល់នឹង8ไปแล้วนี่นะไปแล้ว
ba cái thằng đặt cái bóng bồn về mặt ba cái thằng đặt cái tấm đó gọi chân bị chi ai ơi là hèn nó hèn ปูมาไรนะปูมาเอ้ปูมาไปต่อจีดักหม้อโยบานเอากระสิบพอยบานให้สักพอยบานเอาช่วยยัดได้ไงที่ช่วยยัดได้สักพอยบานได้บางคนไปมาสักพอยบานได้ถ้าเอากระปัดได้บางคนไปมานะถ้าเอากระปัดได้ปัดได้เอาเทวะฉลองไงโอ้ดัดบัดปาประตูประมุ่นมองมุมไปหมดบาประมุ่นอ่ะตำดับไปเลยเราเกิดสู้ได้เลยยืนร้องทำแม่นไปบุญรำบุญดับไปไหมมองปานจังแบบปานจังก็พนมเป็นดับบุญก็ดับไปองสามผมบุญได้แต่ก็ฉลองเตะแบบดับดับดับไปปาต่อปาทุสนาเชิญต่อติดบองคนเพลย์มัดมาสวาจันบิจิอันลงไว้จีดอกอันยาจีดักม้อยายาเฮงยาบานเรียกดอกตกไปเฮงโอ้บาสักพอยบาได้ดอกบุญบาสักพอยบาได้บายดอกบุญบ้าดอกปูนเลยบ้าดอกปูนเลยบ้าไอ้ยาดักยาวบานดัดเชยอ้ายดัดเชยอ้ายบางยังบ้านเนี่ยตัวบ้านเชยจุ่มเนี่ยคือคางรีชนิดตรงเป่งได้ตัวดอกแพรมตัวนึงดอกมวยบ้าเอาคนบางคนปริมาตรสำหรับจำนายเปรียบเรียนน้ำลายระบอกบางยังมาตามติดสระน้ำเหลืองชอบบางสิ่งคำถามบางวันยืมมาได้ตัวสนาวิโตในห้อยคอมเพล็กซ์ช่วยเซจายมลายทองเซลางนะ